បាទតាមពីនេះមិនចង់បង្ហាញតែបើសិនតែគេជឿនេះបាទអង្គរនេះតែពេញទីនេះបាទបាទនេះអង្គរនេះណាបាទអូខេនេះត្រៃមកនេះបាទបាទនេះគឺត្រៃតាមនេះគេThank you.